ចាំសម្រេចកិច្ចការធំកុំខ្វល់រឿងតូចតាចយកដែរទេប្រាប់ពីនេះតាសាកសមទេលោកបញ្ញាប់ឆាមហូបទៅខ្ញុំឃ្លានណាស់លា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 ខ្ញុំជិះពាក់នាង ខ្ញុំជួននាងញ៉ាំតែឡនស្នាដៃធ្វើម្ហូបរបស់ខ្ញុំរីចម្រើនណាស់ថ្ងៃក្រោយបងចង់ញ៉ាំអ្វីប្រាប់ខ្ញុំមកខ្ញុំប្រកាសជាធ្វើបាននាងញ៉ាំដែរទេ សម្រាប់តែមុនអីទៅនាងមិនធាត់ផងបងញ៉ាំច្រើនបន្តិចទេមួយនេះតែមានមួយនេះទៀតបានហើយបានហើយតាប៉ុន្តែខ្ញុំសង្ឃឹមថាអ្វីដែលនាងធ្វើមិនមែនជារបស់នាងចឹងបងចង់ឲ្យខ្ញុំធ្វើអីទេសង្ឃឹមថានាងនៅក្រុមហ៊ុនគ្រប់គ្រងស៊ីនុឲ្យបានច្រើន ក្រុមហ៊ុនបង្ការពីគេគ្រប់ពេលហេតុអ្វីពេលញ៉ាំបាយបងរំលឹកឈ្មោះគេទៀតហេតុអីនៅផ្ទះមិនអាចរំលឹកឈ្មោះស៊ីនុបានដល់ឆ្នាំមុនខ្ញុំលះបងនៅមន្ទីរស្រាវជ្រាវបានតស៊ូជាមួយនឹងម៉ាក់បងនិងបងដើម្បីឌីអូប្រហែលឆ្នាំនេះពេលវេលាតកតងគ្នាគឺមិនច្រើនទេនៅសិនជាង២ឆ្នាំនៅសៀងហៃ១ឆ្នាំនៅពេលកាំង១ឆ្នាំ ពួកយើងអាចញ៉ាំបាយឲ្យបានល្អទេមកញ៉ាំបាយកុំរំភើបដល់ស្រាប់ទឹកភ្នែកអសោះណាខ្ញុំឃើញផ្ទះនាងដាច់ភ្លើងត្រូវការអ្វីអត់មានចង់ញ៉ាំអ្វីក៏អត់ចង់ផឹកអ្វីក៏អត់អាណិតនាងទៅធ្វើអាហារមកពេលនេះជូនអានាងខ្ញុំដឹងខ្ញុំមិនត្រឹមរំភើបដល់យមទេខ្ញុំនៅអគុណដល់លោកទៀតអញ្ចឹងសូមជូនស្រានេះដល់លោកទៅចុះនាងមិនខ្លាចខ្ញុំពេលស្វែងធ្វើពេលប្រដាទេអីអញ្ចឹងត្រូវមើលថាកិលេសរបស់លោកលឿន
គួរឲ្យស្រឡាញ់ដែរតើជនការស្អីតើខ្ញុំគួរឲ្យស្រឡាញ់រហូតនឹងបង្ខំចិត្តទេអេលិនវ៉ាន់ឱកាសថ្ងៃនេះកម្រមានណាថ្ងៃនេះពួកយើងបាក់ចិត្តទលាយមកនិយាយពាក្យក្នុងចិត្តតើយ៉ាងម៉េចដែរនេះចង់និយាយអីនៅស្រឡាញ់ខ្ញុំមែនទេពួកយើងក៏និយាយត្រង់បែបនេះពេកណារឿងនេះគួរតែលាក់បាំងបន្តិចទៅមែនទេគេមិនមែននិយាយថារវាងប្រុសនិងស្រីមុនបើកកាយរឿងស្នេហាទៅជារឿងមានតម្លៃបំផុតពួកយើងនៅក្នុងដំណាក់កាលនេះគួរតែបំពេញឲ្យបានច្រើនតាមពិតទៅលោកល្អដាក់ខ្ញុំមករហូតខ្ញុំសិតតែដឹងខ្ញុំមើលនឹងផ្នែកចាំទុកក្នុងចិត្តដូច្នេះស្រាមកាយនេះខ្ញុំជូនលោកណាបងប៉ាដែលផ្សាយនឹងខ្ញុំទៀតហើយអាចប្រាប់ខ្ញុំបានទេថាហេតុអ្វីខ្ញុំយល់ថានាងដឹងហើយនៅសួរទីបងក៏រំលឹកដល់សងសីអ៊ីទៀតនាងបានស្លាប់ទៅហើយខ្ញុំធ្លាប់និយាយថានៅចំពោះមុខខ្ញុំក៏មិនលើកឈ្មោះមួយនេះបានទេស៊ីនុមិនក៏និយាយដល់ស៊ីនុទៀតហើយខ្ញុំនិយាយរឿងក្នុងចិត្តបងមិនក៏និយាយដល់ស៊ីនុទៀតហើយតែសម្រាប់បងចាស់បង
ខ្ញុំសិតតែដឹងខ្ញុំមើលនឹងផ្នែកបងប្អូនល្អរបស់បងក៏ស្រឡាញ់ស៊ីនុកដែរបានន័យថាម៉េចទៅលីហ្វាន់នុកអីឬមួយក៏បងមើលមិនដឹងទេគេស្រឡាញ់ស៊ីនុកដែរដូច្នេះបងជន់ដាក់ដាមនុស្សស្រីម្នាក់ជាមួយនឹងបងប្អូននេះ និយាយប្រាប់ខ្ញុំពីកំណត់បងមកតើបងមានបំណងអើពើនឹងខ្ញុំតែខ្ញុំពិបាកដកថយណាស់ខ្ញុំប្រាប់បងចាស់បងខុសហើយមួយជីវិតនេះខ្ញុំមិនដកថយទេបើបងមានចិត្តនោះខ្ញុំសង្ឃឹមថាបងប្រឈមមុខជាមួយនឹងខ្ញុំដកចិត្តឲ្យទលីខ្ញុំអង្គុយនៅមុខបងនេះ គឺជាមនុស្សដែលម្នាក់គាត់ដែលស្រឡាញ់បងខ្លាំងណាស់ម៉ានីអ្នកមីងខ្ញុំត្រឡប់ទៅផ្ទះសិនហើយអាចារ្យនេះម៉ានីយ៉ាងម៉េចទៅហើយ កូនមិនអាចនឹងញ៉ាំបាយជាមួយនាងបានស្រួលម្ដងទេម៉ាក់ទុកថាខ្ញុំបងម៉ាក់ចុះថ្ងៃក្រោយបែបនេះគឺម៉ាក់កុំលោកដៃបានទេអេនេះអើយកុំខឹងអីលោកស្រីខ្ញុំស្រឡាញ់សិនចាចាអឺអញ្ចឹងគាត់សារភាពប្រាប់គេប្រាប់ខ្ញុំធ្វើអី ខ្ញុំត្រាប់សារភាពប្រាប់គេហើយគេបដិសេធនឹងនាងឯងខ្ញុំស្គាល់គេតាំងពីរៀនថ្នាក់បឋមសិក្សាគេអាយុច្រើនជាងខ្ញុំប្រមាណឆ្នាំប្រៀបដូចជាបងប្រុសខ្ញុំអញ្ចឹងមើលថែខ្ញុំការពារខ្ញុំឪពុករបស់គេចែកឋានទៅលឿនពេកឪពុករបស់គេពេលដែលនៅក្រុមហ៊ុនធ្លាក់ដំដាតល់ក្រក៏ជ្រើសរើសសម្រាប់ខ្លួន ពេលនេះមិត្តរួមថ្នាក់គឺបានមកងាយគេសាច់ចំអកគេនិយាយអាក្រក់ពីគេតែគេមិនបានបាក់ទឹកចិត្តឡើយគេរឿងមុំខ្លាំងណាស់មករបស់គេមានសង្ឃឹមមករហូតតាមពិតទៅគេក៏យកចិត្តទុកដាក់ណាស់ដែរពីព្រោះម៉ាក់គេខ្លាចគេទទួលរងការវាយប្រហារមិនបានដូច្នេះហើយមកដល់ពេលនេះគឺទទួលនៅការនឿយហត់ក៏មិនតិចដែរណាវាមិនងាយស្រួលទេហេតុអីបានជាលោកនិយាយរឿងនេះជាមួយខ្ញុំខ្ញុំទទួលស្គាល់ថាខ្ញុំចូលចិត្តនាង ខ្ញុំចូលចិត្តចំអន់នាងលេងចូលចិត្តឆ្លោះនឹងនាងចូលចិត្តមើលនាងក្នុងសភាពគួរឯងក្អាងខ្ញុំចាប់អារម្មណ៍ថាពេលដែលខ្ញុំបានឃើញនាងចិត្តរបស់ខ្ញុំក៏ក្តៅតែខ្ញុំមិនប្រកាសថាគឺជាក្តីស្រឡាញ់ឬក៏អត់ទេតែនេះជាភាពស្និទ្ធស្នាលឬក៏អត់នោះនៅពេលនេះខ្ញុំប្រាប់នាងថាខ្ញុំស្រឡាញ់នាងខ្ញុំកំពុងតែគិតបើគេស្រឡាញ់នាងដែរ ពួកនាងទាំងពីរអ្នកគួរតែនៅជាមួយគ្នាខ្ញុំសង្ឃឹមថាគេមានសុភមង្គលលិនហ្វាន់ស្នេហាពិតអ្នកណាក៏ដោយក៏មិនអាចរារាំងរួចដែរគ្មានការដកថយគ្មានការបែងចែកដូច្នេះលិនហ្វាន់លោកមិនស្រឡាញ់ខ្ញុំយើងច្រើនគឺជាការចូលចិត្តអារម្មណ៍ល្អមិនស្រឡាញ់នាងគ្រាន់តែចង់ឲ្យនាងមានសុភមង្គលមិនចង់ឲ្យមានអំរែកឡើយ សំណាងហើយខ្ញុំមិនស្រឡាញ់លោកខ្ញុំគ្មានអំរែកឡើយអានេះបានដែរមានអ្វីមិនបាននេះមិនមែនទុកធ្វើស្លឹកឲ្យអញទេនេះមិនមែនខ្លាចមានរឿងអីកាត់ឡើងមើលថាអញមានអ្វីចេញមកទេអញ្ចឹងខ្ញុំមានតែធ្វើការត្រៀមទុកជាមុនពួកយើងផ្សាយផ្ទាល់គ្រប់ពេលនោះអីល្អខ្ញុំបច្ចុប្បន្នចាញ់បងហើយកម្មវិធីបង្ហាញមនុស្សពិតនេះអញចាំបាច់ត្រូវឲ្យល្បីដាច់ខាតកុំឲ្យខ្មាស់គេអីសោះ បងទឹកចិត្តចាស់កម្មវិធីលើកនេះនិយាយចំពោះខ្ញុំក៏មានអត្តន័យខ្លាំងណាស់ដែរសូឡាំងសូឡាំងតតៃតាចេញដំណើរសួស្តីប្រិយមិត្តស្វាគមន៍ប្រិយមិត្តស្វាគមន៍មកដល់កម្មវិធីនៃការបង្ហាញការតបតែរបស់យើងនាថ្ងៃនេះនឹងខ្ញុំថាងជិងសូមស្វាគមន៍ប្រិយមិត្ត អូខេដំបងសូមធ្វើការណែនាំដល់ប្រិយមិត្ត
ប្រកាសណាស់គឺជាតារាកិត្តិយសដោយសមមួយដងអ្នកទី1ប្រិយមិត្តស្គាល់ច្បាស់ហើយគឺអ្នកនាងអេម៉ានីនៅក្នុងកម្មវិធីនេះសូមស្វាគមន៍បន្តមកទៀតសូមធ្វើការណែនាំដល់ប្រិយមិត្តនៅតារាកិត្តិយសនៅក្នុងសប្តាហ៍នេះគឺជាអគ្គនាយករបស់ DO គឺលោកសិនចាចាគឺជាអ្នកដឹកនាំនៅក្នុងសហគ្រាសដែលមានបុគ្គលិកនារីចំនួន3ម៉ឺននាក់គាត់ជាចាស់ទុំមានបញ្ញាក្លាហានមោះមុត រដ្ឋាភិបាលសំខាន់ជាងនេះទៅទៀតគាត់មានរូបសម្រស់ឲ្យមនុស្សប្រជាណែនមនុស្សស្រីឆ្លុះវងវែងដូច្នេះថ្ងៃនេះពួកយើងបានអញ្ជើញលោកសិនមកជាពិសេសធ្វើជាគណៈកម្មាធិការដាក់ពិន្ទុដល់កម្មវិធីរបស់ពួកយើងនៅក្នុងសប្តាហ៍នេះគឺលោកសិនចាចានហើយកុំនិយាយច្រើនពេកអីឥឡូវនេះសូមអញ្ជើញបេក្ខនារីបីនាក់ឡើងមកលើវេទិកាសូមអញ្ជើញ ແລະអពុជាបានឆ្លងកាត់កញ្ចក់កាមេរ៉ាមើលឃើញរូបរាងប្រចាំថ្ងៃរបស់នាងដូច្នេះថ្ងៃនេះដើម្បីណែនាំដល់អ្នកទាំងអស់គ្នាគឺកញ្ញាច័ន្ទកញ្ញាលាវហើយនៅមានស៊ីនូដែលមានទឹកកសោការតុបតែងមុខយើងមកស្ដាប់មូលហេតុអ្វីពួកគេមកផ្លាស់ប្ដូរការតុបតែងមុខខ្ញុំទៅតែបញ្ចប់មហាវិទ្យាល័យជាធម្មតាគ្រាន់តែពាក់ស្បែកជើងកីឡាខ្ញុំក៏មិនចេះផាត់មុខទេរឹតតែមិនចេះតុបតែងខ្លួនពេលនេះពេលដែលចេញមកសម្ភា
ែមានភាពជឿជាក់នឹងការឆ្នៃទើបរដ្ឋស័កសមនឹងកញ្ញាចុះកញ្ញាលីវិញតាំងពីតូចមកខ្ញុំជឿចិត្តតែងខ្លួនបែបលីគ្នាហើយមិនសូវពាក់សម្ពត់ខ្ញុំយល់ថាការតុបតែងខ្លួនលីគ្នានេះគឺវាលុយខ្លាំងណាស់ប៉ុន្តែអ្នកខ្លះយល់ថាចរិតខ្ញុំមានបញ្ហាហើយគឺបែបនេះហ៎ខ្ញុំចង់ផ្លាស់ប្ដូរបើខ្ញុំមិនផ្លាស់ប្ដូរទៀតខ្ញុំយល់ថាខ្ញុំការមិនចេញនោះទេដាក់ខាត់ត្រូវឲ្យខ្លួនឯងចេញដល់ភាពស្រស់ស្អាតទាំងទាំងរងចាំល្អនោះគឺជាមូលហេតុដែលបេខេនារីទាំងពីរនេះផ្លាស់ប្ដូរការតបតែងពួកយើងបានស្ដាប់ឮអស់ហើយហើយអ្នកទាំងអស់គ្នាសុទ្ធតែអាចយល់បានប៉ុន្តែស៊ីនូខ្ញុំមិនយល់សោះពីព្រោះស៊ីនូក្នុងនាមជាអ្នកមានទេពកោសល្យការតបតែងដែលពួកយើងស្គាល់យ៉ាងច្បាស់រូបរាងរបស់កញ្ញាគឺស្អាតណាស់ហេតុអីក៏ត្រូវផ្លាស់ប្ដូរការតបតែងគឺដើម្បីមនុស្សប្រុសម្នាក់ខ្ញុំស្ដាប់មិនច្រឡំទេដើម្បីតែមនុស្សប្រុសម្នាក់ដូច្នេះមនុស្សប្រុសដែលនៅក្នុងចិត្តរបស់នាងតើរូបរាងយ៉ាងម៉េចទៅតែតើរសាភាពអាកំបាំងបន្តិចទៀតចាល្អពួកយើងអត់គេរសាភាពអាកំបាំងបន្តិចទៀតសិនចាអ្នកមីតាមពេលវេលាឲ្យពួកគេបន្តិចការផ្លាស់ប្ដូរតបតែងចាប់ផ្ដើមហើយសូមជើញពេលវេលាដែលប្រិយមិត្តទាំងទាំងរងចាំបានមកដល់ហើយក្រៃពីបានធ្វើការផ្លាស់ប្ដូររួចហើយមកមាត់តែខានារីទាំងបីយ៉ាងម៉េចដែររូបរាងថ្មីស្លាំងតែម្ដងពេលនេះសូមប្រិយមិត្តស្វាគមន៍ចេញពួកគេល្អពិតជាសង្ហាខ្លាំងណាស់សូមចេញអ្នកទី2ឡើយមានអ្នកនិយាយថាកញ្ញាជាមនុស្សប្រុសទៀតហើយល្អបន្តមកទៀតសូមចេញស៊ីនូល្អតែខណារីទាំង3សត្វតឡាស់លើវេទិកាអស់ហើយស៊ីនូខ្ញុំចាំបាច់យកមីក្រូជូនទៅកញ្ញាព្រោះខ្ញុំចាំស្ដាប់ពាក្យដែលនៅក្នុងចិត្តរបស់កញ្ញាពេលនេះពិតជាគិតមិនដល់សោះខ្ញុំយកថាកញ្ញាជាធម្មតាអាចជាបុគ្គលិកស្រីដែលអង្អែកក្នុងការសម្រេចចិត្តម្នាក់ប៉ុន្តែកញ្ញានៅក្នុងពេលនេះគឺជាស្នាគ្រាដំបូងបរិសុទ្ធដែរនៅក្នុងសាលាគ្មានអ្វីប្រៀបមិនបានទៅវិញប្រិយមិត្តទាំងអស់គ្នាតាមែនទេមែនហើយដូច្នេះស៊ីនូពេលដែលចាប់ផ្ដើមកម្មវិធីនាថ្ងៃនេះមូលហេតុដែលកញ្ញាផ្លាស់ប្ដូររូបរាងនេះគឺដើម្បីមនុស្សម្នាក់ដែលនៅក្នុងចិត្តចាស់រូបរាងធម្មតារបស់កញ្ញានោះមិនមែនជារូបរាងដែលគេចូលចិត្តទេដូច្នេះរូបរាងកញ្ញាបែបនេះប្រកាសជាមានអត្ថន័យជ្រាលជ្រៅពីព្រោះមនុស្សប្រុសដែលខ្ញុំស្រឡាញ់គាត់ធ្លាប់មានស្នេហាដែលដិតជាប់យ៉ាងជ្រៅមួយមនុស្សស្រីដែលគាត់ឆ្លងបំផុតនោះគឺនៅក្នុងអបដិហេតុបានមេចាក់លោកនេះទៅហើយចាប់ពីពេលនោះមកគាត់បានបាត់បង់មនុស្សសេចក្ដីតានឹងទឹកចិត្តរបស់ខ្លួនឯងខ្ញុំសង្ឃឹមថាគាត់អាចបានចេញមកបានអាចបោះបង់ការឈឺចាប់ដែលកន្លងទៅខ្ញុំចង់និយាយប្រាប់គាត់ថាខ្ញុំពិតជាស្រឡាញ់គេណាស់ខ្ញុំអាចធ្វើការផ្លាស់ប្ដូរដើម្បីគេគ្រប់យ៉ាងខ្ញុំអាចប្រែក្លាយទៅជារូបរាងមនុស្សដែលគេស្រឡាញ់សឹងតែសង្កេតឃើញតែជារូបរាងមនុស្សស្រីដែលគេស្រឡាញ់ទាំងអស់អាចតែគេអាចដ
អន្លង់នោះបាក់ចំហោទឹកចិត្តអោបក្រសាបជីវិតអោបក្រសាបស្នេហាពិតជារំភើបណាស់ពិតជារំភើបមែនទេខ្ញុំគិតថាកញ្ញាដើម្បីតែស្នេហាកញ្ញាអាចធ្វើការផ្លាស់ប្ដូរគ្រប់យ៉ាងដូច្នេះស៊ីនូមនុស្សដែលកញ្ញាស្រឡាញ់នោះតើជាអ្នកណាទៅកញ្ញាអាចប្រាប់ពួកយើងបានដែរទេនៅពេលនេះដែលមានគេកំពុងមើលកម្មវិធីរបស់យើងឬមួយក៏គេនៅក្នុងនេះដែរគេពិតជានៅទីនេះមែននេះគេពិតជានៅទីនេះមែនស៊ីនូកម្មវិធីរបស់យើងពីដើមមកសិតតគមត្រូអានេរីរកមកវិញនៅភាពស្រស់ស្អាតមានការជឿជាក់ឡើងវិញដូច្នេះបានជាមានមនុស្សនៅក្នុងចិត្តរបស់នាងនៅទីនេះទៅហើយតើកញ្ញាខ្លះហានប្រឈមមុខនឹងបារោះក្នុងចិត្តរបស់កញ្ញាធ្វើការសារភាពចំពោះគេពួកយើងប្រកាសនៅទីចិត្តដល់ស៊ីនូល្អទេសុសុឡាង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 ខ្ញុំចង់និយាយថាគ្មានសម្លៀកបំពាក់ណាដែលស័ក្តិសមជាងសម្លៀកបំពាក់ដែលខ្លួនស្រឡាញ់ឡើយគ្មានរឿងតបតាញណាដែលឆ្លក់វងវែងជាងរបស់លោកខ្លួនស្រឡាញ់ដែរនៅលើកំពូលភ្នំទឹកកកកំពូល 5,000 ម៉ែត្រគេលោកបានជួយខ្ញុំចាប់ពីពេលនោះមកខ្ញុំបានដឹងថាខ្លួនឯងនឹងអាចជាឆ្លើយសឹករបស់លោកមួយជីវិតជីវិតរបស់ខ្ញុំគឺជារបស់លោកចិត្តរបស់ខ្ញុំក៏ជារបស់លោកដែរខ្ញុំសង្ឃឹមថាខ្ញុំក៏អាចដើម្បីលោកធ្វើការផ្លាស់ប្ដូរគ្រប់យ៉ាងសូមលោកទទួលយកខ្ញុំផងដើម្បីចុះកិច្ចសន្យាស្នេហានេះបានទេអូយបាច់ទៀតបាច់ទៀតបាច់ទៀតឡាញ់គ្នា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 យោរូយឺតឆានមែលិងឈឺវ៉ាតាស្វេយឺអឺវ៉ាឈឿអ៊ីរ៉ាប៊ូជីប៊ូជេសាំជឺនីដេកានជេលិងខ្វាត់ឬក៏បងមិនដឹងលិងខ្វាត់ក៏គេឆ្លាញ់ភ្នំតើអីឆ្លាញ់ជាងបែបនេះខ្ញុំស្រឡាញ់នេះខ្ញុំមិនចង់ផ្លោមបន្ទុកដល់នេះសំជានីដកានជឿនេះកំពុងប្រមាថអាយុរបស់នរណាម្នាក់ម្នាក់នៅទីនេះសុទ្ធតែមើលដឹងការតបតែងបុសសម្លៀកបំពាក់របស់នាងជាមួយនឹងរូបរាងអាយុនិងចរិយាសម្បត្តិនាងមិនស័ក្តិសមទេនេះសឹងតែបំបាច់ផ្ដាល់មតិគ្មាននរណាម្នាក់ពីការផ្នែកទេសុទ្ធតែមើលឃើញលើភាពល្អឥតខ្ចោះបង្ហាញអំពីការតែកទីពិសេសរបស់មនុស្សនេះជាលក្ខណៈធម្មជាតិរបស់មនុស្សគ្រប់គ្នាសុទ្ធតែគុលការដ៏ស្រស់ស្អាតដែលគេដឹងតែនាងវិញនៅក្នុងនាមជាអ្នកបកាយនៅក្នុងការតបតែងមុខម្នាក់មូលដ្ឋានគ្រឹះបែបនេះក៏ផ្លេចដែរនាងយ៉ាងម៉េចទៅហើយនាងយល់ថាការតបតែងរបស់នាងដូចគេមែនទេធ្វើមកសក់ដូចគេហើយគឺជាគេហើយបែបទេបំភ្លេចរឿងពីមុនគឺជារឿងរបស់ខ្ញុំតែខ្ញុំដាច់ខាតមិនដើម្បីអ្នកដតីមិនទៀបខ្លួនឯងបោះបង់ភាពអនុត់ខ្លួនឯងលោកនាយកសិនពួកយើងកំពុងតែផ្សាយផ្ទាល់នឹងអាចធ្វើដាក់មនុស្សស្រីបែបនេះបានទេល្អណាស់ល្អណាស់ល្អណាស់នាយកស៊ីស័ក្តិសមនឹងអ្នកមានទេពកោសលខាងគម្រោងមែននាងដឹងទេអត្រាការចូលមើលរបស់ពួកយើងខ្ពស់ខ្លាំងណាស់
อัตราเชลจลเมื่อเราตะเลียนในนอหนาอัตราเชลเมื่อบอกปุยยังคือบ้านบอมใบกำนันตราเฮ้ยนวิธีประเภทนี้แต่งออหนาตระบานปุยยังทั่วเออร์ลีออเฮ้ยนะสบไปแต่เรื่องในคลองเว็บไซต์ก็ตระปุยยังจอดผงลิดได้นะลูกมันใจเมินตีทำไมลูกใจเมินติดตะบานตีเหมือนดังตีบ้านมันเนี่ยสิ่งล้างเลยเวทีก้าคือสารเพียบสนายจมปุยนี่จั่วเซินลูกดังตีนี่มันไม่จิกาสับได้ตีคนจึงไร้สินเจริญนี่จีล้างเก๊กเมียนดำไรเชื่อมันดังขาดนิ่งจังไปแต่หายตีชุบซันชุบซันจังมันเหม็นจอมแต่หายตีกาปนะมันเหม็นตีมันเหม็นตีมันเหม็นตีกาปเทียนบักยำนี่สายจังได้ผลิตภัณฑ์ฮานูสับไปนี่ส้มออกก้นนั่นลูกเอายาลูกเจ้เรื่องนี้ตายังไม่จบเป็นสีนูรบอกผู้ยืงนั่งในจุดสันนุตามีเรื่องใส่อภิกรรมเต้ฮะลูกเจ้เรื่องนี้ลูกเจ้กำเจ้าสายนี่คือจิกาดักน้อมรบกเกตีเกตเวกำรงคือดับใบไอประจิมัดเมื่อปุ๊กเกตดับใบเตี้ยเตียงกาบสับสายมวยสอบสายก็หมดดอลถนัดดังได้ผู้ยืนจะจมกุ้งสรีทมลังยังหลบบ้านจิตทอมดาเอาขนมได้บันเทียนไปเลยจิตทอมดาเปียดดันบันเทียนยี่สำอางเลือดตู้รถตู้ในจุดปูมกเหมือนนุกจราจรได้บันตู้ให้เมื่อกี้มันแอบดูจอดตักมกี้คือสอบเพิ่มกุ้งสรีผู้ยืนนะบ้านในบ้านตรอมบ้านเลยตรายหายเจ๊เจ๊ชับข้าวตรอมเป็นตัวอันเต้สู้เกิดถ้าตามเรื่องไอ้ตัวเชียกรมหุ่นจังสอบสายผู้ยืนก็มันไอ้มันตรายการหมกหมัดได้สายนี้ได้เช่นตะไคร้มันตะเกยสายจมอกอาหายเต้ลูกจีตามเปิดเรื่องนี้พี่จมดังทายจีเรื่องเอาไว้ให้มันก็ไอ้ดังทำมีเรื่องไอ้เจ้าไม่เนี่ยต้องไปเมื่อบ้านนี้เมื่อจ้ะนี่คือเชื่อบาระได้แล้วครองเชื่อบ้านมิงเตอร์ยังไม่ได้ลอยเต้บีแต่หนึ่งจังเพลย์พี่จมขวะตะให้ลูกตาลูกจีได้จับบ้านเต้ไปได้หนึ่งมิงเตอร์จูบรถถนัดนึกเลิฟพร้อมตะเกาะคือมนุษย์มันเนี่ยนี่ได้ชนะจุยมิงเตอร์ก็ชมหาทาสันเจเจให้ก่อเจตกายไปจับบ้านดอกบ๊อกกวาดได้ไปได้ดมิงเตยพลับโรกางเงี้ยเกรียนุก็โปรดดับใบสไฟรถสนาหานี่ได้การบุตรบ้านมันนี่คือสารเพียบสนาจังท้าบ้านซองเกยดักลินฟ้าอย่างดีจังก็มันบานได้เรื่องซีนูหนึ่งลินฟันนุครัวซาแต่ซองค้างบ้านกำนัดรวยเอาแต่ให้ไม่ก่อไอ้พลับโดมันดูพลิมพลิมเต้นี่คือให้ทาจนตีใบลูกได้มันละอ่อนุตีมันกาตีลูกจีตู้จะซื้อลูกบอลสลายลีฟานคอมันไอเตอร์สลายแต่โกลเซอร์นุดได้ฮันนี่คืออากาศนิยมเป็นไอล์ออนเตอร์มีลอยไอทว่าไวประเดี๋ยวไม่ยางเตียนนะมามันสลายสินุดดีนี่จะสังหารสังหารแต่บ้านเฮาจำไอเตอร์อย่างนี้ขนมตุ่นตัวมันดูเฉินมือจังได้เฮ้ยไอสินุกี้แบบบ้านจัดมันเนี่ยนี่คือจัดมันออนเตอร์ไม่ยางเตี้ยเพื่อจะก้นภาษาเนี่ยเหมือนสูดเพื่อนนะเฮ้ยบองเกิดมือลีฟานเวงนะสลายสินุดบอลยิงได้สมอบาการโชคน้องครูซาลินฟันซิลนูรบาดเยื้องก็มันไม่รองตกมวยชีวิตจังเรียบการกับตรีโรมารุด้วยจิลินฟันแบบนี้ได้เฮ้ยมิงเตอร์ป้าได้วันนำตอนจบใจเต้มิงตะขัดคำตัวจะยังนั้นในขนมพบโลกนี้ขย่มนักกรรมตรมิงขย่มกรรมตรมิงสนายเปิดขมิ้นกูสตรีมันจะขมักกี้ขย่มจะทำปวดเยื้องกูแต่ออกก้นกายมันขมักกี้หรือบักกี้แน่นเกิดเมื่อบ้านเหมือนแม่มันเจ๊กมาแบบนี้การสำแดงแบบนี้มันหนึ่งอายเคยในยุคสมัยพเนจรบ้านแสดงเกิดอย่างในเต้สบายคลังนะเฮ้ยจำยุทธาปุ๋ยยื่นกูตาแต่จบเรียงมาดองเต้แต่ให้กูแต่จบเรียงเต้สมานไอ้เฮียนมาดำจมูกยื่นนู้ทำเมื่อสายนี้เกี่ยมาทัวร์การได้อ่อนครูนจะเนี่ยสั่งบาปครูนไอ้เกิดเหมือนทอดนู้เต้นี่ตาสินุนาเต้อันไหนเต้จับบ้านข้าวตาให้ปกเกท่านี่มันไหนเต้นี่มันเออตาตนาเต้เนาะมันยาเต้นคางลิยุ้ยก่อนเมียนได้งานนี้กลายเป็นเรื่องเชิงพิสทันในตัวตัวเต้เราเป็นนี่นำตอนมาเต้นมีเรื่องไอ้แมนเต้นี่มันดังเต้จับมันดังเต้จับมันหายไปนี่ชมตะลกเกสันไปตลับมาเว้นจับเนี่ยคอปรับชมมันออกไปสันจ้าจ้าจับสับโลขยำสับโลก
ទៅមើលនាងនៅលើអគារនោះមើលបើមានរឿងស្អីនោះណាខ្ញុំចាំមើលបងធ្វើយ៉ាងម៉េចតាមប៉ុណ្ណឹងទីនេះមែនលោកមកធ្វើអីមកសាយខ្ញុំឯងខ្ញុំក៏ដឹងថាបែបនេះគួរឲ្យអស់សំឡេងដែរគឺសិនជាជើប្រាប់ថានេះនៅទីនេះគេដឹងថាខ្ញុំនៅទីនេះក៏គេមិនព្រមឡើងមកខ្លួនឯងដែរអត់ទេគេគ្រាន់តែភ្លាមៗមិនទាន់ត្រៀមចិត្តបាននាងស្រាប់តែធ្វើមិនឲ្យគេត្រៀមទុកជាមុនហើយប៉ះពាល់ដល់តាជារបស់គេទៀតណាដូច្នេះគេឈឺគេឈឺគឺគេមានហេតុផលធ្វើដាក់ខ្ញុំបែបនេះហើយតើខ្ញុំជាអ្វីខ្ញុំក៏ជាមនុស្សស្រីដែរខ្ញុំក៏ចង់ឲ្យគេស្រឡាញ់ថ្នាក់ថ្នមដែរគេអាចបដិសេធនឹងខ្ញុំតែកុំអត់មានមនោសញ្ចេតនាយ៉ាងនេះខុសខើបែបនេះនៅចំពោះមុខមនុស្សជាច្រើនស្ដីបន្ទោសគ្មានទុកមុខឲ្យគេសោះគេមិនខ្លាចខ្ញុំគិតខ្លីទេគេប្រកាសជាខ្លាចហើយប៉ុន្តែគេពេលនេះមិនហ៊ានប្រឈមមុខនឹងនាងភ្លាមៗទេដូច្នេះទើបឲ្យខ្ញុំមកលោកមិនបាច់ជួយនិយាយឲ្យគេទេលោកក៏មិនបាច់លួងលោមខ្ញុំដែរសុំមកខ្ញុំហើយខ្ញុំមិនបានលួងលោមនាងទេនាងធ្វើជាស៊ីនុមិនចង់នាងចាំបាច់ទៅរៀនតាមសងសៀវអ៊ីធ្វើអីទៅនាងជាអ្នកណោមរឿងដាក់ខ្លួនណាគេធ្វើបាបខ្ញុំលោកក៏ធ្វើបាបខ្ញុំដែរមែនទេបានហើយពួកយើងត្រឡប់ទៅវិញលោកតាចុះយ៉ាងណាគ្មានអ្នកណាខ្វល់ពីខ្ញុំទេក៏គ្មានអ្នកបារម្ភពីខ្ញុំដែរអាខ្ញុំរលែកបាត់តែម្ដងទៅក៏ស្លាប់រឺរស់មិនបាច់ពួកលោកខ្វល់ទេស៊ីនោះរូបរាងគឺប៉ាម៉ាក់ផ្ដាល់ឲ្យនេះចាំបាច់ធ្វើបែបនេះហើយខ្ញុំប្រាប់នាងចុះបាននាងព្រោះតែរឿងស្នេហាហើយបោះបង់ខ្លួនឯងបែបនោះខ្ញុំមើលស្រាលនេះខ្លាំងណាស់ណាសិនជាជើពីមុនបថាពេលហាត់រកការប្រកួតអីទេគឺអញបណ្ដាលឈ្នះខ្ញុំទេនោះដោយសារតែពីមុនខ្ញុំមិនសុខចិត្តវាយបងមែនទេដូច្នេះឯងដើម្បីនាងខ្ញុំមិនមែនដើម្បីនាងទេគឺដើម្បីបងពីព្រោះបងសំនឹងវាយសិនជាជើបងមានសិទ្ធិបដិសេធរឿងស្នេហាតែក្នុងនាមបងជាបងប្រុសគឺជាមនុស្សប្រុសបងត្រូវមានអេរយាប័ត្រនិងកម្រិតវាដែរយ៉ាងហើយណាមិនត្រូវធ្វើបាបគេទេស៊ីនុជាមនុស្សស្រីល្អប៉ុណ្ណាលើកមុននាងយំនៅលើដំបូលអាគារយ៉ាងឈឺចាប់យំស្ទើរតែស្អប់បំពង់កអស់ទៅហើយមិនក៏បងសាហាវយ៉ាងនេះហេតុអីក៏បងមិនធ្វើដាក់អ៊ីម៉ានីបែបនេះផងទៅខ្ញុំមិនចង់ឲ្យនាងខ្លាចទៅជាអ៊ីម៉ានីទី2ទេថាម៉េច
បើខ្ញុំមិនអាចផ្ដល់អ្វីដល់នាងនៅមិនស្មើឲ្យនាងរំកំចិត្តល្អជាងឈឺចាក់មួយជីវិតមិនដូចឈឺចាក់មួយគ្រាទេត្រូវទេស៊ីនុករឹងមាំជាងឯងគិតទៅទៀតផងឯងទុកចិត្តចាស់ប៉ះប៉ះមនុស្សរឹងមាំមនុស្សរឹងមាំបងអាចយកកំបិតចាក់បេះដូងរបស់គេហើយបងជាមនុស្សដែរទេហ្នឹងមានពេលត្អូញត្អែមិនស្មើទៅរកវិធីឲ្យនាងស្រឡាញ់ឯងល្អជាងតរោវិធីឲ្យនឹងឆ្លៃឯឡោះស៊ីសុបទុលោកមិនតិចមានរ៉ាមិនបច្ចុប្បន្នខ្ញុំសោះមែនទេខ្ញុំក៏ទៅខ្ញុំមិនតាន់ត្រៀមខ្លួនទេអារម្មណ៍របស់ខ្ញុំប្រាប់ខ្ញុំថាយ៉ាងហោចណាស់កំប្រាប់ថាមិនអាចចំពោះខ្ញុំបែបនេះខ្ញុំមានរឿងច្រើនមកជួយបាត់មិននៅមានរឿងបាត់សុទ្ធតែខ្ញុំមានពីទូបានខ្ញុំបានពីពួកគេច្រើនខ្ញុំមិនចង់ធ្វើបាបពួកគេម្ដងទៀតខ្ញុំធ្វើបាបតែអាយរំលឹកតែកត់នៅកំពូលខ្លួនហើយបានចង់ទៅធ្វើចិត្តបានបបាដល់មកខ្ញុំយល់ថាមួយជីវិតក្រោយពីនេះខ្ញុំផ្លែរកចំពោះនៅណាទៀតប៉ុន្តែមានការចូលក្នុងជីវិតដូចជាការការពារពីពីមុនបែបនេះគឺមិនដឹងថាចាប់ដើមពីពេលណាទៅក្នុងខ្សែភ្នែករបស់ខ្ញុំមិនអាចគ្រប់គ្រងអារម្មណ៍បាននៅគប់ត្រង់មួយកន្លែងនាងក៏បានដាក់ចូលក្នុងចិត្តខ្ញុំអោខ្ញុំទប់ទល់មិនបានខ្ញុំបានតែអ្នកជួយពីឯងឯងនឹងការគ្រប់គ្រងអារម្មណ៍របស់ខ្ញុំសត្វចិត្តទៅតាមព្រះគ្រូដើម្បីលោកគ្រប់ចាស់ស្នេហារបស់ខ្ញុំចំពោះលោកគឺបានបន្តដល់ព្រះអង្គនេះដែរតែស្នេហាមួយនេះនឹងតែជារបស់មានតម្លៃសម្រាប់ខ្ញុំលោកចាស់ខ្ញុំធ្វើយ៉ាងម៉េចទេខ្ញុំមិនចង់ឲ្យនាងខ្លាចពីអ្នកដទៃទេនាងគឺជានាងមានតែមួយមានពីរនាងល្អអបខ្ញុំនេះជាការវិភាគចូលមើលនៃកម្មវិធីតបតៃហានហ៊ូននេះណាលោកមើលស្រួលទៅណាស៊ីនុកពឹងផ្អែកប្រធានបទមួយនេះបែរជាផ្ដួលកម្មវិធីមាននៅក្នុង website ដែលខ្ញុំបានចំណាយប្រាក់ច្រើនយ៉ាងនេះលោកនយោជាខ្ញុំជួលថាលោកបាយបារម្ភឯងលោកបានទិញរបស់ទាំងឡាយរបស់ DO ហើយមកផ្សាយពាណិជ្ជកម្មពួកគេធ្វើត្បិតតែធ្វើតាមការតបតៃមុខឡើងគឺមានកម្មវិធីបង្ហាញការពុតក្រៀមក្រំនោះមែនហើយគឺវាមានអត្ថប្រយោជន៍ធំយ៉ាងណាបើប្រៀបមិនស្មើនឹងការឃោសនាបំផ្លើសនោះពេលវេលាយូរបន្តិចទៅ DO អាចទុកលែងជាប់ហើយសរុបមកលោកត្រូវខ្លំមើលបានតឹងរឹងបន្តិចគូក្បាលស៊ីនុវលលឿនណាស់អាចផ្លាស់ប្ដូរកម្រិតគ្រប់ពេលលើកនេះខ្ញុំមិនអាចបាត់បង់តទៅទៀតទេទុកចុចចោពីថ្ងៃនេះស៊ីនុមិនបានបោទេត្រូវនយោសិនបបាក់មុខគេតាមការប៉ាន់ស្មានវាគ្មានមុខអីទៀតទេពេលនេះទៅខ្ញុំយល់ស៊ីនុនៅពេលនោះហាត់អីកន្ទះសាប្ដូរកាងងារតាប៉ិតប្រូតរឿងស្នេហាមនុស្សស្រីបែបនេះ
ទោះជាឆ្លាតប៉ុណ្ណាពូកែប៉ុណ្ណាឲ្យតែជប់នឹងរឿងស្នេហាគឺល្ងើហើយត្រាយអ៊ីម៉ានីពេលនេះយ៉ាងម៉េចទៅហើយកំពុងតែឆ្លក់ធ្វើជាតារានៅក្នុងកម្មវិធីអ្វីក៏មិនខ្វល់នោះដែរខ្ញុំបានឲ្យលោកធ្វើបញ្ជីឈ្មោះភ្នាក់ងារតើពេលណាលោកធ្វើឲ្យខ្ញុំបានទៅអររឿងនេះគឺត្រូវការពេលវេលាលោកដឹងហើយនេះគឺជាឯកសារស្នូលសំខាន់របស់ផ្នែកលក់ពេលនេះពួកយើងនឹង DO អ្វីដែលកំពុងប្រកួតគឺល្បឿនដូច្នេះសកម្មភាពលោកត្រូវតែរហ័សអញ្ចឹងខ្ញុំទៅស្នើរកខ្ញុំឯទេទិន្នន័យការលក់ថ្មីថ្មីនេះយើងបានមើលហើយណាគឺបានកាត់ឡើងកំណត់ត្រាលក់ត្រូវធ្វើឲ្យមានស្នាដៃត្រូវការធ្លាក់ចុះថ្មីថ្មីនេះក្នុងទីផ្សារសៀងហៃគឺបានផ្លាស់ប្ដូរហើយខ្ញុំយល់ថាស៊ីនោះគឺកំពុងបញ្ជាក់ពីសមត្ថភាពរបស់នាងដូច្នេះខ្ញុំសម្រាប់ចាប់ពីខែក្រោយទៅគឺចាប់ផ្ដើមប្រឡែងដៃហើយអស់ស៊ីនោះគឺទទួលខុសត្រូវទាំងអស់មើលខ្ញុំធ្វើអីបងតកែបងសម្រេចទៅហាងឯងមកប្រជុំឈរត្រង់ទៅធ្វើអីមិនក៏មិនចាប់អង្គុយទៅខ្ញុំមើលទៅលਿੰងខ្វាន់ក៏ស្រឡាញ់ស៊ីនោះដែរឃើញស៊ីនោះសារភាពស្នេហ៍ចំពោះលោកសឿនហើយប្រច័នហើយមែនទេសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត